បាច់ដើរតាណាឆ្ងាយបងប្អូនយើងបាទនៅតែវត្តក្បែរផ្ទះហ្នឹងគឺសប្បាយយកតាណាមិនអស់បាទសំខាន់ហ្នឹងគឺមនុស្សគឺច្រើនខ្លាំងមែនតើណាគឺទាំងប្រុសស្អាតស្រីស្អាតគឺគាត់មកចូលរួមលេងកម្សាន្តល្បែងប្រជាប្រិយខ្មែរក៏ដូចជារួមលេងកម្សាន្តនៅក្នុងវត្តនៅពេលរាត្រីអញ្ចឹងណាបងប្អូនបាទអញ្ចឹងគឺមនុស្សគឺអ៊ូច្រើនខ្លាំងមែនតើបងប្អូនគឺខ្ញុំសូមសរសើរតែម្ដងណាសម្រាប់វត្តនេះណាបងប្អូនណាហើយថ្ងៃនេះគឺខ្ញុំបានមកលក្ខណៈថាយើងមករៀបចំល្បែងប្រជាប្រិយដើម្បីឲ្យបងប្អូនលេងអញ្ចឹងណាបាទគឺប្រសងគឺម្ចាស់អធិការគាត់តាក់ទងថាខ្លួនឯងមកជួយថតមកជួយរៀបចំលេងមកបាទអញ្ចឹងគឺមកបានដោយចិត្តបងប្អូនបាទគឺមនុស្សគឺច្រើនខ្លាំងមែនតើបងប្អូនឃើញអត់នៅជុំវិញខ្ញុំនេះណាគឺអ្នកស្រុកអ្នកភូមិគឺស្រឹកស្អែកគ្នាខ្លាំងមែនតើបងប្អូនហើយបាទអ្នកស្រុកភូមិនេះណាបាទគ្រាន់តែបើកឆាកភ្លាមគឺស្អីស្អាតរបស់យើងគឺខ្វះហានខ្លាំងមែនតើបាទស្អាតហើយគឺខ្វះហានទៀតអញ្ចឹងណាបាទគឺហ៊ានចូលលេងមុនគេតែម្ដងបងប្អូនបាទចឹងគឺមុនពេលដែលយើងចូលលេងគឺយើងមានការស្ទាបស្ទង់វាស់មើលជាហ៊ានអីចឹងណាបងប្អូនប្រហែលជាហ៊ានអីចឹងណាបាទចឹងបន្ទាប់មកគឺក្រុមការងាររបស់ខ្ញុំគឺគាត់រៀបចំចងបិទភ្នែកហើយក្រុមការងាររបស់ខ្ញុំនេះគឺពិបាកមែនតើបងប្អូនបាទឲ្យតែឃើញស្អីស្អាតហ្នឹងគឺចេះតែស៊ីទំនប់ហ្នឹងមកទេបាទប្រុសចងឲ្យតចិត្តតែបើស្រីថាចងគឺធូទេបាទបន្ទាប់ពីវេកក្អម3ហើយគឺនិយាយថាលុយសុទ្ធតែម្ដងបងប្អូនយើងបាទនិយាយថាបាទមកក្អម15000 20000អញ្ចឹងថាលុយសុទ្ធតែម្ដងអញ្ចឹងណាបាទហើយអ៊ំស្រីនេះគឺគាត់ជាបេក្ខជនទី2បងប្អូនយើងបាទគឺគាត់ច្បាស់ខ្លាំងមែនទែនបងប្អូនទោះបីជាយើង7 3ជុំក៏ប៉ុណ្ណេះប៉ុន្តែគាត់ច្បាស់ខ្លាំងមែនទែនណាគឺមកដាក់ផេះតែម្ដងបងប្អូននិយាយថាហុយខ្សែអាប់តែម្ដងបាទហើយគាត់បានថវិកាមួយចំនួនហ្នឹងគឺគាត់បានចូលរួមដាក់មកវិញមួយចំនួនខ្លះអញ្ចឹងណាគាត់ថាគាត់យកតែមួយចំនួនទេបាទគាត់មកលេងសប្បាយអញ្ចឹងហើយអញ្ចឹងគាត់ចូលរួមវិញខ្លះដើម្បីឲ្យបងប្អូនផ្សេងទៀតដើម្បីឲ្យគាត់បានលេងដែរអញ្ចឹងណាចឹងគឺមានបងប្អូនចូលរួមលេងច្រើនខាងមែនតើបងប្អូនណាគឺទាំងប្រុសទាំងស្រីណាគឺគាត់មកលេងសប្បាយគឺសប្បាយមែនតើបងប្អូនអើយមើលមកគឺថាក្តីសុខមកបងប្អូនណាគឺបែបចូលឆ្នាំយូរមានម្ដងអញ្ចឹងណាបាទចឹងគឺគាត់អត់ចាប់ប្រកាន់គ្នាទេបងប្អូនគឺមកលេងសប្បាយជុំគ្នាអញ្ចឹងណាបងប្អូនបន្ទាប់យើងលេងល្បែងប្រជាប្រិយលេងអីហើយគឺយើងរួមលេងកម្សាន្តអីផ្សេងអញ្ចឹងណាហើយនៅវត្តដែលខ្ញុំបានទៅរៀបចំលេងល្បែងប្រជាប្រិយនេះគឺនៅវត្តទេពនិមិត្តដែលគេហៅថាវត្តអញ្ចាញចឹងគឺវត្តនេះគឺការរៀបចំគឺបានស្អាតតាមមែនតើបងប្អូនមកគឺថាមើលមកគឺចាក់ភ្នែកតែម្ដងបងប្អូនអើយតាំងពីខ្លោងទ្វារចូលរហូតដល់ក្នុងបរិវេណវត្តណាបងប្អូនណាចឹងសម្រាប់តែបងប្អូនចង់មកលេងកម្សាន្តគឺអាចមកលេងបានបងប្អូនណាគឺវត្តនេះគឺមានទីតាំងស្ថិតនៅក្នុងឃុំអញ្ចាញឃុំកបៅស្រុកអញ្ចាញមាសខេត្តព្រៃវែងបងប្អូនណាហើយថ្ងៃទី14ជាថ្ងៃសង្ក្រាន្តទី2នឹងមានការប្រកួតប្រឡងចម្រៀងសម្រាប់បងប្អូនយុវជនដែលគាត់មានសមត្ថភាពខាងចម្រៀងណាគឺអាចមកដាក់ពាក្យចូលរួមប្រឡងបានបងប្អូនហើយសម្រាប់ការប្រឡងនេះក៏អាចមានជាជ័យលាភីផងដែរអញ្ចឹងណាបងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានចំណាប់អារម្មណ៍គឺអាចមកលេងបានថ្ងៃទី2បងប្អូនណានៃកម្មវិធីចូលឆ្នាំណាបាទតែថ្ងៃ14បាទ